ពិតហើយមគ្គនេះដែលបុគ្គលចម្រើនហើយ រមែងប្រព្រឹត្តទៅដើម្បីឈានកន្លងសោកៈដូចសោកៈរបស់សន្តិមហាមាត្យជាដើម ដើម្បីឈានកន្លងបរិទេវៈដូចបរិទេវៈរបស់នាងបដាចារាជាដើម ព្រោះហេតុនោះព្រះដ៏មានប្រភិទើបត្រាស់ថា ដើម្បីឈានកន្លងសោកៈនិងបរិទេវៈ ពិតហើយសន្តិមហាមាត្យស្ដាប់គាថាដូច្នោះថា យ៉ាងពពេតាំងវិសោទេហិបច្ឆាតេមិហុកិញ្ចនាងមច្ឆេចេណោកហេសសិឧបសន្តោចរិសសិ អ្នកចូលធ្វើសេចក្តីសោកក្នុងកាលមុនឲ្យហួតហែង អ្នកកុំមានសេចក្តីកង្វល់ចិត្តក្នុងកាលជាខាងក្រោយ បើអ្នកមិនប្រកាន់ក្នុងចំណែកកណ្ដាល ក៏នឹងជាបុគ្គលស្ងប់ត្រាច់ទៅដូច្នោះ ហើយក៏បានសម្រេចព្រះអរហន្តព្រមដោយបដិសម្បទា សូមជ្រះថ្លាអនុមោទនី។